ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាបានត្រឹមតែអាណិតកំរឃើញចែដាណាបង្ហាញទឹកមុខដល់ស្រងូតស្រងាត់បែបនេះណា រួចថ្លែងទាំងក្តុកក្តួលទៀតថាដឹងទេមនុស្សស្រីដែលមើលទៅរឹងមាំបំផុតមនុស្សដែលមិនងាយស្រក់ទឹកភ្នែកអាចញញឹមនៅក្នុងបញ្ហាគឺជាមនុស្សដែលឈឺចាប់បំផុតមួយវិនាទីសូមបញ្ជាក់ឡើងវិញបន្តិចថាកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2021ទើបកន្លងផុតទៅថ្មីៗនេះពូម៉ៅនិងចែដាណា មានបញ្ហាខ្លាំងនៅក្នុងគ្រួសារដល់ថ្នាក់ពូម៉ៅចេញមុខឡាយរៀបរាប់រឿងរ៉ាវជាច្រើនដែលលាក់ទុកក្នុងចិត្តជាយូរមកហើយក្នុងទឹកមុខដ៏ក្រៀមក្រំបំផុតក្រោយឃើញកាលាយនឹងមានសារព័ត៌មានមួយចំនួនបានចុះផ្សាយទាក់ទងស្វាមីស្រាប់តែលោកស្រីត្រីដាណា ចេញមុខបកស្រាយនាថ្ងៃទី9ខែកញ្ញាឆ្នាំ2021ដើម្បីកុំឲ្យមហាជនមួយចំនួនមានការយល់ច្រឡំតទៅទៀតក្រោយមកលោកស្រីត្រីដាណាក៏បានធ្វើការឡាយនិងបង្ហោះសារម្ដងទៀតដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថារូបគាត់បានធ្លាប់ជួយគ្រួសារខាងស្វាមីច្រើនណាស់ ក្នុងនោះមានទាំងជូនខ្សែកពេជ្រខ្សែដៃពេជ្រនាឡិកាពេជ្រមាសទាំងដំឡឹងជូនដល់ឪពុកម្ដាយក្មេកពេលបន់ទៀនជូនលុយទាំងពាន់ថែមទាំងធ្វើបន់បច្ច័យ4អស់លុយទាំង10000ឲ្យម្ដាយឪពុកក្មេកទៀតផងមិនទាន់អស់ទេមកដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2021នេះ លោកស្រីក៏បានទំលាយអារម្មណ៍ពិតដែលកប់ទុកក្នុងចិត្តលីឡំជាមួយទឹកមុខដ៏ស្រងូតស្រងាត់បំផុតមិនធ្លាប់ឃើញពីមុនដោយប្រាប់ទាំងក្រកក្តួលថាខ្ញុំដឹងត្រឹមថាត្រូវធ្វើឲ្យខ្លួនឯងរវល់ជានិច្ចទោះមិនអាចសម្រេចបានទាំងអស់តែយ៉ាងណា ក៏បានធ្វើរឿងជាច្រើនក្នុងថ្ងៃនេះរួចគិតថាត្រូវធ្វើអ្វីនៅថ្ងៃស្អែកទោះកំពុងពិបាកចិត្តកំពុងឈឺចាប់យ៉ាងណាតែខ្ញុំមិនដែលចោលការងារការរកស៊ីមិនទុនជ្រាយទេព្រោះមានមនុស្សជាច្រើនកំពុងរងចាំខ្ញុំជួយមនុស្សរាប់ម៉ឺននាក់ក្រោមការដឹកនាំបុគ្គលិកជាច្រើនកំពុងចាំបើកប្រាក់ខែ ហើយកូនៗខ្ញុំក៏កំពុងចាំចូលរៀនដែរអ្នកខ្លះឃើញខ្ញុំយករឿងគ្រួសារមកនិយាយរួចផ្សាយផលិតផលក៏គិតថាខ្ញុំសម្ដែងវាគ្មានអ្នកណាយករឿងគ្រួសារមកសម្ដែងទេជាកិត្តិយសរបស់មនុស្សម្នាក់ៗតែនៅពេលលាក់ទុកក្នុងចិត្តលែងបាននៅពេលដែលគេយល់ច្រឡំ ត្រូវលាតត្រដាងការពិតកុំឲ្យខ្ញុំខុសម្នាក់ឯងទាំងខំប្រឹងអស់ពីកម្លាំងកាយកម្លាំងចិត្តទៅហើយឬចង់ឲ្យបងប្អូនថ្លៃឪពុកម្ដាយក្មេកមកគ្រប់គ្រងលើខ្ញុំដឹងទេមនុស្សស្រីដែលមើលទៅរឹងមាំបំផុតមនុស្សដែលមិនងាយស្រក់ទឹកភ្នែក អាចញញឹមនៅក្នុងបញ្ហាគឺជាមនុស្សដែលឈឺចាប់បំផុតមួយវិនាទីនៅមុខអ្នកកំពុងញញឹមតែមួយវិនាទីបែរទៅក្រោយកំពុងសោកសៅសូមផ្ដាំទៅស្រីស្រីទាំងអស់ដែរកុំរឹងមាំខ្លាំងពេកព្រោះអ្នកនឹងក្លាយជាមនុស្សឯកាប៉ុន្តែអ្វីដែលខ្ញុំកំពុងដើរ គឺមិនអាចបកក្រោយទេត្រូវទៅមុខជានិច្ច
chưa chạy lực nhóm rút hiệp chưa chạp bán bằng hạt bằng riêng nhóm chung liệt ở quả nhà trong phút cam vị thi mà nó sẽ thua nhóm nâu tay bằng tỏ thử nâng chạy em nói chung liệt và khát bằng tỏ chạp chạp đi công trở nền rút kê lùng bạ chiên cửa xá nẹ chạy nạ bà hơi ạc bọt bọt mình nè chung bạc bán chung liệt chung càng lớn đi còn mình tay bằng nắng xong ạc cún xong chung liệt liệt.